សួស្តីឱកាសការងារល្អនៅប្រទេសជប៉ុនសម្រាប់អ្នកដែលចង់ធ្វើការក្នុងវិស័យសំណង់កំពុងជ្រើសរើសបុគ្គលិកសម្រាប់មុខតំណែងប្រភេទការងារប្រតិបត្តិការគ្រឿងចក្រសំណង់និងការងារសំណង់ស៊ីវិលទីតាំងធ្វើការប្រាក់ខែ240,000 យេនក្នុងមួយខែនេះជាឱកាសល្អសម្រាប់អ្នកដែលចង់រកប្រាក់ចំណូលមានស្ថិរភាពធ្វើការនៅបរិយាកាសសុវត្ថិភាពនិងអភិវឌ្ឍជំនាញសំណង់នៅប្រទេសជប៉ុនបើអ្នកមានកម្លាំងមានការខិតខំនិងចង់ចាប់ផ្ដើមអនាគតថ្មីនៅជប៉ុនការងារនេះអាចស័ក្តិសមសម្រាប់អ្នកដាក់ពាក្យឥឡូវនេះនៅលើ Tokedi